កម្ពុជាជនកម្ពុជានឹងធ្វើជាម្ចាស់ដើមហត្ថសន្និបាតលើកទី12របស់ ICAPP នឹងកិច្ចប្រជុំលើកទី3របស់ ACC នៅឆ្នាំ2024 គណៈប្រតិភូជនកម្ពុជានឹងទៅធ្វើជាម្ចាស់ផ្ទះនៃមហាសនนิบาតលើកទី12របស់គណៈបកនយោបាយនៅអាស៊ាន (ICAPP) និងកិច្ចប្រជុំលើកទី3នៃក្រុមប្រឹក្សាបព្វធរអាស៊ាន (ACC) នៅឆ្នាំ2024ខាងមុខតាមពេលវេលាសំស្រប ការបោះឆ្នោតឲ្យគណៈបព្វជិជនកម្ពុជាធ្វើជាម្ចាស់ផ្ទះបានធ្វើឡើងក្នុងកិច្ចប្រជុំគណៈកម្មាធិកាអចិន្ត្រៃយ៍នៅក្នុងសន្និសិទអន្តរជាតិរបស់ ICAPP លើកទី37កាលពីថ្ងៃទី11ខែមិថុនាឆ្នាំ2022នៅទីក្រុងប្រាក់សាធារណរដ្ឋឆែកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈបព្វជិជនកម្ពុជាដែលបានផ្សព្វផ្សាយនៅថ្ងៃទី27មិថុនានេះ សាករិតប្រកាសបន្តថាមហាសន្និបាតលើកទី12របស់ ICAPP នឹងរៀបចំបញ្ចូលគ្នានៅវេទិកានិងកិច្ចប្រជុំពាក់ព័ន្ធផ្សេងផ្សេងទៀតរបស់ ICAPP កិច្ចប្រជុំនេះនឹងខ្លះជិះប្រតិការនៃការជួបជុំមហាគ្រូសាគណៈបកនយោបាយនៅអាស៊ី1នៅកម្ពុជាសូមជម្រាបជូនថាគណៈបប្រតិជនកម្ពុជាទទួលបានទទួលធ្វើជាម្ចាស់ផ្ទះនៃមហាសន្និបាតលើកទី6របស់ ICAPP កាលពីខែធ្នូឆ្នាំ2010នៅភ្នំពេញ នឹងកិច្ចប្រជុំលើកទី1របស់ ACC កាលពីខែមករាឆ្នាំ2019នៅសៀមរាបនិងកិច្ចប្រជុំលើកទី2របស់ ACC តាមប្រព័ន្ធអ៊ីនធឺណិតកាលពីខែមីនាឆ្នាំ2021